Thằng này khiêm sung lực vô bây giờ cái sạp xóa xa chân môn đọc tiếp mà thuốc gặp nhớ đủ chí bị bò ràng nìa gà thá bà bò tí sát mà nô rư bà nhà rù bò rõm mà hát tà rùa mê tà bà rà mây ra chân nà bọn rù bò rõm rù bà rù bà yà rõm lạc nạ chiết nâng lạc nạ bà bò tí sát mà đọc bây ở đăng lâm xa dàn nấu xôn tham đa nè gặp nhớ đủ tỏ tử ពណ៌នៃកថាគឺជាសន្ទុះអសរសិល្ប៍មួយប្រភេទដែលកវីអ្នកនិពន្ធរៀបរាប់អធិប្បាយឲ្យអ្នកអានអ្នកស្ដាប់បានឃើញពីលក្ខណៈខាងក្នុងខាងក្រៅគុណសម្បត្តិគុណវិបត្តិសារៈប្រយោជន៍រូបលក្ខណៈចរិយាសកម្មភាពមុខងារនៃវត្ថុមនុស្សសត្វរុក្ខជាតិឡានិងការថែរក្សាវត្ថុមនុស្សសត្វរុក្ខជាតិទាំងនោះឧទាហរណ៍ពណ៌នៃអំពីរូបសម្រស់របស់មនុស្សការពណ៌នៃអំពីដើមឈើជាដើមព្រះពោធិសត្វអ្នកដែលកំពុងបំពេញបារមីដើម្បីត្រាស់ដឹងជាព្រះពុទ្ធមនោឬបញ្ញារូបរមគឺជារូបរមក្នុងអត្ថបទកំណាព្យអត្ថបទភិរិយដែលកាត់ឡើងតាមរយៈពាក្យពេចន៍ឃ្លាប្រយោគដែលរំលេចឲ្យដឹងដោយបញ្ញាញាណការពិចារណាការពិភាក្សាការសង្កេតការត្រិះរិះឧទាហរណ៍ស្ដេចគិតសង្វាយអនិច្ចារូបੰអនត្តាឥតខ្លឹមសារសូន្យសោះមហតរោះគឺជាតម្លៃដែលមាននៅក្នុងអត្ថបទសរសិលដោយកវីអ្នកនិពន្ធចេះរៀបរាប់អំពីរូបរាងមហតរិទ្ធអំណាចរបស់តួអង្គណាមួយធ្វើឲ្យមានលក្ខណៈសម្បំអស្ចារ្យឧទាហរណ៍នៅក្នុងរឿងរាមកេរ្តិ៍ដែលនៅពេលដែលហនុមានទៅរកអសត់ព្យាបាលប្រលាក់ហនុមានពុំស្គាល់ដើមឋានក៏លើកភ្នំទាំងមូលមកតែម្ដងមេតាបារមីបារមីមួយក្នុងចំណោមបារមីទាំង10ដែលព្រះពោធិសត្វក្នុងជាតិជាព្រះសវណ្ណសាមបានបំពេញដោយការផ្សាយមេត្តាធម៌រចនាបថគឺជាបែបផែនដោយលៃដលៃដែលអ្នកនិពន្ធសិល្បករវិចិត្រករយកមកប្រើប្រាស់ដើម្បីនិពន្ធរចនារៀបរាប់និងនិយាយដោយបញ្ចេញសំនួនលោហាសក្តីគំនិតលក្ខណៈផ្ទាល់ខ្លួនក្រមរូបភាពជាអត្ថន័យអត្ថរូបទៅតាមសម័យកាលណាមួយច្បាស់លាស់រូបបរមគឺជារូបដែលកើតឡើងតាមរយៈអារម្មណ៍អារម្មណ៍ដែលនាំឲ្យកើតជារូបរូបារូបិយអារម្មណ៍គឺជារូបបរមក្នុងអត្ថបទកំណាព្យអត្ថបទពរិយដែលកើតឡើងតាមរយៈពាក្យពេចន៍ឃ្លាប្រយោគដែលរំលេចឲ្យដឹងពីជីវៈរូបបរមឬឧបមារូបបរមជាដើមលក្ខណៈជាតិជាលក្ខណៈអសរសិល្ប៍មួយប្រភេទដែលតាមរយៈនោះអ្នកនិពន្ធលើកយកតម្លៃពិសេសរបស់ជាតិមកបង្ហាញក្នុងដំណើររឿងដែលតាក់ទងនឹងសិលធម៌ជំនឿទំនៀមទម្លាប់សាសនានិងអ្វីៗជាច្រើនទៀតដែលតាក់ទងនឹងអត្តសញ្ញាណជាតិដើម្បីបណ្ដុះគំនិតស្រឡាញ់អភិរក្សការពារអភិវឌ្ឍអរិយធម៌របស់ជាតិលក្ខណៈប្រវត្តិសាស្ត្រគឺជាលក្ខណៈអសរសិល្ប៍មួយប្រភេទដែលតាមរយៈនោះអ្នកនិពន្ធលើកយកដំណើររឿងតាក់ទងសម័យកាលខ្លះព្រឹត្តិការណ៍ផ្សេងៗខ្លះដែលមាននៅក្នុងប្រវត្តិសាស្ត្រមកបង្ហាញឧទាហរណ៍នៅក្នុងរឿងទុំទាវតាមប្រវត្តិសាស្ត្ររឿងនេះកើតនៅសម័យលង្វែកនៅក្នុងរឿងភូមិដេរិឆានតាមប្រវត្តិសាស្ត្ររឿងនេះកើតឡើងនៅក្នុងសម័យអាណានិគមនិយមបារាំង។